ស្វាគមន៍មកកាន់ Channel YouTube Online Sport TV Dybala ក្លាយជាកីឡាករ Juventus ទី4សុទ្ធ Hat-trick នៅ Champions League Pablo Dybala បានសុទ្ធបញ្ចូលទីបាន3គ្រាប់ម្នាក់ឯងឲ្យ Juventus ផ្ដួលយ៉ាងបោយរបស់ស្វីសក្នុងក្របខ័ណ្ឌ Champions League 3-0 បង្កើតកំណត់ត្រាល្អបំផុតនៅរដូវកាលនេះ Dybala បានសុទ្ធបាល់បញ្ចូលទី2គ្រាប់នៅតង់ទី1សម្រាប់ក្រុមរហ័សស្តៀមសេះបង្កងដែលមិនមាន Cristiano Ronaldo ដែលសារជាប់ពីនៃសាយបំប្រើប្រយុទ្ធដដែលមករកក្របាទី3នៅនាទីទី69បានផ្ដល់ជ័យជំនះ9ដងជាប់គ្នាគ្រប់កម្មវិធីដល់ក្រុមជើងឯកអ៊ីតាលីនិងវ៉ាលើកំណត់ត្រាឈ្នះ8ដងជាប់គ្នាកាលពីឆ្នាំ1930 Juventus បានឈ្នះ9ប្រកួតដំបូងរបស់ពួកគេនិងឈ្នះជើងឯក Serie A ក្នុងរដូវកាល 2005-2006 ដែលត្រូវបានដកហូតពានរង្វាន់ព្រោះជាប់ពាក់ព័ន្ធនឹងការរៀបចំលទ្ធផលជាមួយជ័យជំនះ 2-0 លើ Valencia បើក Pool H ធ្វើឲ្យពួកគេមាន2ពិន្ទុលើក្រុម Manchester United ដែលត្រូវប៉ះគ្នានៅប្រកួតចុងក្រោយសម្រាប់ជើងទី1 Pablo Dybala ក្លាយជាកីឡាករ Juventus ទី4ដែលសុទ្ធបាន3ក្រុមណៃនៅ UEFA Champions League បន្ទាប់ពី Filippo Inzaghi អរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV